បាទមានការសោកស្ដាយយ៉ាងខ្លាំងនៅទទួលអំពីកំហុសឆ្គងដែលខ្ញុំបានធ្វើនិងសូមទោសសារអ្នកទទួលកំហុសឆ្គងនេះខ្ញុំសង្ឃឹមជឿជាក់ថាបងប្អូនជាពលរដ្ឋមេត្តាយកបាទអញ្ញាតគ្រប់ជ្រាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីសូមស្វាគមន៍មកកាន់ Channel របស់ខ្ញុំបាទហើយសូមលើកនៅអត្ថបទព័ត៌មានមួយបាទតកតងនឹងកម្លាំងប្រឆាំងបទល្មើសបច្ចេកវិទ្យាស្នងការដ្ឋាននគរបាលរាជភ្នំពេញសហការជាមួយនឹងនគរបាលខណ្ឌទួលគោកធ្វើការចាប់ឃាត់ខ្លួនជនសង្ស័យឈ្មោះថាវ៉ាន់សុកសីហាហៅអគីណេតដែលបានបង្ហោះព័ត៌មានមិនពិតថាយន្តអាចការពារ COVID-19 បានដែលផ្ទុយទាំងស្រុងពីការណែនាំរបស់ក្រសួងសុខាភិបាលហើយត្រូវបានសមាជិកនាំមកកាន់អធិការដ្ឋាននគរបាលខណ្ឌដើម្បីធ្វើការសួរចម្លើយលើករណីនេះក្នុងនោះដែរអគីណេតក៏បានសារភាពបាទកំហុសនិងយល់ព្រមទទួលកំហុសដែលខ្លួនបានចុះបាទចុះផ្សាយព័ត៌មានមិនពិតដែលធ្វើឲ្យមហាជនមានការយល់ច្រឡំនេះផងដែរនឹងបានធ្វើកិច្ចសន្យាបញ្ចប់រាល់សកម្មភាពទាំងនេះជាមួយនឹងការថតវីដេអូដើម្បីសំទោសជាសាធារណៈផងដែរបាទប្រិយមិត្តចង់ជាច្បាស់សូមទស្សនាវីដេអូដូចតទៅកម្លាំងសមត្ថកិច្ចប្រឆាំងបទល្មើសបច្ចេកវិទ្យានៃស្នងការនគរបាលរាជភ្នំពេញបានធ្វើការឃាត់ខ្លួនលោកគ្រូហោរាអាគីណេតដើម្បីយកមកធ្វើការសួរនាំលោកគ្រូហោរាអាគីណេតនឹងដែលមានឈ្មោះពិតនឹងមានឈ្មោះថាវ៉ាន់សុកសីហាបាទហៅគ្រូហោរាអាគីណេតនឹងហើយជុំវិញការបោះហោះនៅយន់ការពារជំងឺ COVID ដែលផ្ទុយពីសេចក្តីប្រកាសរបស់ក្រសួងសុខាភិបាលផងដែរជុំវិញការឃាត់ខ្លួនគ្រូហោរាអាគីណេតមកធ្វើការសួរនាំនៅអធិការនគរបាលខណ្ឌទួលគោកនេះសមត្ថកិច្ចប្រឆាំងបទល្មើសបច្ចេកវិទ្យានៃស្នងការនគរបាលរាជភ្នំពេញនិងសមាជិកខណ្ឌទួលគោកបានធ្វើការប្រាប់មកក្រុមការងារ TV Facebook និយាយដឹងថាការឃាត់ខ្លួនលោកគ្រូហោរាអាគីណេតមកកាន់អធិការនគរបាលខណ្ឌទួលគោកនេះក្រោយពីគ្រូហោរាអាគីណេតនឹងបានធ្វើការបោះហោះលក់យន់នៅលើបណ្ដាញសង្គម Facebook ពាក់ព័ន្ធជាមួយនឹងយន់ការពារជំងឺ COVID ដែលផ្ទុយពីសេចក្តីប្រកាសរបស់ក្រសួងសុខាភិបាលផងដែរការឃាត់ខ្លួននេះសមត្ថកិច្ចបាននឹងកំពុងតែធ្វើការសួរនាំបុគ្គលឈ្មោះវ៉ាន់សុកសីហាហៅគ្រូអាគីណេតនឹងដើម្បីមកធ្វើការសួរនាំជុំវិញការបោះហោះពាក់ព័ន្ធជាមួយនឹងវីដេអូការលក់យន់ការពារជំងឺ COVID ផងដែរក្នុងការឃាត់ខ្លួននេះបើតាមផេកស្នងការនគរបាលនាមពេញដែលលោកបានធ្វើការបោះហោះមុននេះគឺការឃាត់ខ្លួននេះអធិការនគរបាលខណ្ឌទួលគោកដើម្បីធ្វើការសួរនាំលើករណីនេះក៏បានសារភាពនិងយល់ព្រមទទួលកំហុសដែលខ្លួនបានចុះផ្សាយព័ត៌មានមិនពិតធ្វើឲ្យមហាជនមានការយល់ច្រឡំហើយក៏បានធ្វើកិច្ចសន្យាបញ្ឈប់រាល់សកម្មភាពទាំងនេះជាមួយនឹងការថតវីដេអូសុំទោសជាសាធារណៈព្រឹកមិត្តអាចចូលទៅទស្សនាវីដេអូសុំទោសរបស់លោកគ្រូហោរាអាគីណេតមិនតិចសិនទៅខ្ញុំនឹងនិយាយពាក់ព័ន្ធព័ត៌មានដើម្បីឲ្យព្រឹកមិត្តបានទស្សនាបន្ថែមផងដែរគ្រូហោរាអាគីណេតគឺនៅខាងក្នុងបន្ទប់ព្រឹកមិត្តបាទសូមជម្រាបសួរបាទខ្ញុំបានសុកសិហាហៅគ្រូអាគីណេតជាម្ចាស់ផេកមានឈ្មោះគ្រូអាគីណេតមានបានធានាបានធ្វើការបង្ហោះឡាយសារជាវីដេអូអំពីយន្តការពារមេរោគ COVID-19 ដើម្បីរកទីផ្សារលោកជឿនិងស្វែងអកលផ្ទាល់ប្រកបមែន
នឹងបានធ្វើឲ្យប្រជាពលរដ្ឋមានការយល់ច្រឡំខ្ញុំបាទមានការសោកស្ដាយយ៉ាងខ្លាំងនៅទទួលអំពីកំហុសឆ្គងដែលខ្ញុំបានធ្វើនឹងសូមទោសសារអ្នកទទួលកំហុសឆ្គងនេះខ្ញុំសង្ឃឹមជឿជាក់ថាបងប្អូនប្រជាពលរដ្ឋមានការយល់យល់និងអភ័យទោសទៅកំបានហើយខ្ញុំសូមសន្យាថាខ្ញុំបាទនឹងជួយទាំងស្រុងនឹងការសោកស្ដាយព័ត៌មានមិនពិតដែលថាមានយន្តការពារមេរោគ COVID-19 ខុសពីការណែនាំរបស់ក្រសួងសុខាភិបាលតទៅទៀតហើយជាក់ស្ដែងដើម្បីបង្ការនិងទប់ស្កាត់ការឆ្លងជំងឺ COVID-19 គឺមានការពាក់ម៉ាស់យើងដែរជាមួយអកលឬទឹកសម្រាប់មេរោគជាប្រចាំជាពិសេសតាមបន្ថយការប្រមូលដុំហើយបើមិនចាំបាច់គួរតែទុកចិត្តជាផ្ទះប្រសិនបើថែក្រោយខ្ញុំបានត្រូវតែបន្តធ្វើសកម្មភាពបែបនេះទៀតដែលធ្វើឲ្យមហាជនមានការខ្វល់ច្រឡំអំពីការការពារមេរោគ COVID-19ខោពីការណែនាំរបស់ក្រសួងសុខាភិបាលខ្ញុំបាទនឹងទទួលខុសត្រូវចំពោះបទជាតិខ្លួនមានសូមអរគុណអរគុណ